រាបសួរបាទលោកធុចបាទអឺតើថ្ងៃនេះបាទលោកទំនេរលោកបាទ បាទគោរពជំរាបសួរបាទថ្ងៃនេះថ្ងៃសៅរ៍អត់បានធ្វើការទេយ៉ាងថ្ងៃនេះទំនេរ បាទហើយឮថាមានថ្ងៃនេះឮរកត្រីថ្ងៃហ្នឹងហ៎ បាទបាទបងថ្ងៃហ្នឹងគាត់ហៅជើងខ្លាំងមួយអឺបងហ្នឹងគាត់បកាយលឹបទឹកយើងលឹបវិញជើងមកហើយក្បាលហ្នឹងនៅណាទេហើមវិញមានកញ្ចុះមានអណ្ដែងមកអញ្ចឹង បាទប៉ុន្តែតាមឮថាគាត់ហ្នឹងជើងខ្លាំងមួយរូបដែលដែលប្រមាញ់ត្រីឆ្លាំងត្រីអណ្ដែងអីដែលมันខ្លាចទេបាទព្រោះឮថាធ្លាប់មុតច្រើនធ្មងដែរប៉ុន្តែដូចជាមិនអី អូ មែនទេពិតទេហ្នឹង គាត់ស៊ាំមើលយើងនិយាយចំថាដូចចាក់វ៉ាក់សាំងហ្នឹងគាត់ស្រីតែមកអូយអូយអូយតែប៉ុណ្ណឹងដកមកឈាមមួយលែងលែងអីហើយគាត់ចាប់តាមហើយ Facebook គាត់ឈ្មោះធីប្រុសម៉ៅហើយគាត់អត់សូមែនខ្មៅមែន ខ្មៅ ហើយរាល់ថ្ងៃប្រឡាក់តាពេងម៉ាស៊ីនហ្នឹងខ្មៅអ៊ីក អូអញ្ចឹងប៉ុន្តែប្រហែលជាគាត់មានដងខាងរោត្រី អូ ពី ជំនាញ ធម្មជាតិពីកំណើតមកហើយមើលទៅ អាពពកគូចេះអាសំណាញ់គូចេះអាលឹបគូចេះអូបើថាទៅហើមគាត់ល្អហ៎ អូ បាទ បាទអឺអញ្ចឹងថ្ងៃនេះយើងណាត់គ្នាអញ្ចឹងណាហើយ បាទបាទ បាទបាទហើយអញ្ចឹងមានត្រៀមខ្ជុងត្រៀមសំណាញ់ត្រៀមអីរួចទេអញ្ចឹង ពេលបើរឿងខ្ជុងសំណាញ់បើសំណាញ់អាចនឹងថាសំណាញ់កាចាស់កាចាស់លហិចលហិចគេលែងជួសហ្នឹងយើងអាចចូលទៅក្រោបបានប៉ុន្តែបើខ្ជុងហ្នឹងតើអ្នកទៅមើលឬទិញខ្លួនឯងទៅអាំងខ្លួនឯងទៅតាមវាអីហូបទៅ អូផ្ទាប់ទៅណាបង បាទ ជ្រលក់ ផ្ទាប់ទៅ ទឹកត្រី7ទុំ បាទ អីយើងតាមធម្មជាតិធម្មតាយើងមិនបាច់បន្លែហូបត្រីសុទ្ធអញ្ចឹងក៏បានដែរណា បាទបាទ ហើយមានភេទជ្ជៈមានអីចូលរួមខ្លះអីបងនៅខាង អាហ្នឹងគឺទៅតាមថវិកាបង អូ បើសិនជាយើងមានថវិកាគ្រាន់បើទៅយើងទិញអីគ្រប់មុខគ្រប់អីចឹងទៅបើថាថាគ្មានទេអាចថាមួយកំប៉ុងឬមួយកំប៉ុងពីរនាក់អីចឹងទៅ បាទហើយ បាទ ក៏សូមអរគុណនៅការបកស្រាយយ៉ាងបោះបាយបាទ បាទបាទ ហើយសូមជូនពរឲ្យសុខភាពល្អបាទហើយឲ្យរកត្រីឲ្យបានច្រើនច្រើនរកទៅត្រូវអាចលក់បានលុយអីខ្លះខ្លះគ្រាន់ចាក់សាំងតោចាក់អីដែរបាទអរគុណជំរាបលាសុខសប្បាយ បាទបាទអរគុណអរគុណ បាទ